ជនជាតិអាមេរិកទាំងនោះដែលជាប់ក្នុងបំរាមហាមមិនឲ្យចូលទឹកដីរុស្ស៊ីភាគច្រើនជាអ្នកកាសែតធ្វើការឲ្យប្រព័ន្ធផ្សព្វផ្សាយដល់ល្បីល្បាញនៅសហរដ្ឋអាមេរិកយ៉ាងណាមិញ14អ្នកបំរើការឲ្យកាសែត The Wall Street Journal ដែលមាននាយិកានិពន្ធគឺលោកស្រី Emma Tucker 5អ្នកជាអ្នកយកការឲ្យកាសែត The New York Times និង4អ្នកជានិយោជិតរបស់កាសែត The Washington Post ប៉ុន្តែក្នុងបញ្ជីនេះក៏មានពួកយូធិនបែបយ៉ាងមានបញ្ជាការកងកម្លាំងអវកាសអាមេរិកបណ្ដាសាស្ត្រាចារ្យនៃសាកលវិទ្យាល័យបុគ្គលិកខ្លះនៃសាគ្រាសណាដែលពាក់ព័ន្ធនឹងវិស័យផលិតអាវុធបុរសនិងស្ត្រីជាអ្នកនយោបាយមេធាវីរដ្ឋអាជ្ញាព្រមទាំងសមាជិកនៃអង្គការមនុស្សធម៌នានារុស្ស៊ីនិយាយអំពីវិធានការតបតវិញទល់នឹងទិសដៅនាំមុខប្រតិបត្តិដោយរដ្ឋបាលលោកជូបៃដិនខាងស្អុកស្ពឹមរលវ័យវ័យដែលជារុស្ស៊ីតាក់ទងនឹងរឿងនេះការទូតរុស្ស៊ីដាស់សតិអាជ្ញាធរអាមេរិកថាមូស្គូនឹងដាក់ទណ្ឌកម្មជាមិនផុតឡើយទល់នឹងរាល់ទង្វើជាសត្រូវមកកាន់រុស្ស៊ីមិនថាជាការលើកទឹកចិត្តអំពើឈ្លានពាននៃពួកភេរវកជនអ៊ុយក្រែនឬក៏ជាការលូកដៃចូលកិច្ចការផ្ទៃក្នុងរបស់សហព័ន្ធរុស្ស៊ី